ngon phút nón chắc đang tha ba ba mũi rồi liền hai nôn phơ bảy khả thì mũi phơ chậm ca chấm và thứ phi nhầm oi mạ nhầm tinh nhầm văn lộ chấm yêu cả là sao tên yêu kia khả lê cốt cứ miền lê đi đi son mà phay mũi cứ bạch chia trăm trăm ខារ៉ាបាវនៅបាត់ត្រូវរង្វាន់ដោយយើងខ្ញុំអញ្ចឹងចាពេលមកទូរទស្សន៍នេះជនសូមចំណាំឲ្យបានច្បាស់ជាខារ៉ាបាវណាដែលមានអសរខ្មែរនៅលើសំបកកំប៉ុងខារ៉ាបាវមានរង្វាន់ជាច្រើនដូចជាទឹកប្រាក់100រៀលឬចំនួនហកសិបរង្វាន់ម៉ូតូចំនួន60គ្រឿងទូរស័ព្ទ iPhone ចំនួន60រង្វាន់និងរង្វាន់ខារ៉ាបាវមួយកំប៉ុងមួយកំប៉ុងរាប់លានកំប៉ុងទៀតសម្រាប់សញ្ញាសម្គាល់ផ្សេងៗនៅលើសំបកកំប៉ុងគឺគ្រាន់តែជាសញ្